ដើមហ្នឹងក៏ចាស់ដែរណាចាស់ល្អណាបងប្អូនព្រៃមិត្តជើងចាស់ចាស់ល្អល្អច្រើនណាបាទនេះដើមខាងក្រមនេះបាទនេះនឹងឫស្សីស្រុកហ្នឹងបាទនេះទៀតនេះចាស់ចាស់ច្រើនណាបាទស្រីសំបូរមកដល់មកដល់កន្លែងដើមឫស្សីសំបូរមកជប់ជប់បងប្អូនខ្លែងចឹងណាថ្ងៃនេះមានខ្យល់ល្អអាមួយរើក្រមតាមឡើងអាមួយរើក្រមតាមឡើងតាមតាមហ្នឹងអូនូមួយទៀតនេះនោះមួយទៀត3សួស្តីបងប្អូនប្រិយមិត្តទាំងអស់គ្នាទៅមើលឡាក្មេងក្មេងបងហើខ្លែងតិចថ្ងៃនេះឃើញមានខ្យល់ល្អមកខាងលើពីគូរឯនោមកូនដែរមិនឃើញឡើងសោះហ្នឹងនឹងមានបញ្ហាអីទេចាំមើលគ្រូខ្លែងណាគ្រូខ្លែងនៅខាងមុខណាទៅមើលណាពួកអសិស្សក៏មិនដែរមានបញ្ហាអីឃើញឡើងឡើងអានជីនៅមួយទៀតទៅអស់3មិនឃើញឡើងយកល្អថ្ងៃនេះ60ស្មើចោលចោលប៉ុន្តែខ្លែងខ្ញុំអត់ខនបានយកចេញណាបាទទៀតតែខ្លួនយ៉ាខ្ញុំអល់ឡាយ៉ាអូមកចាក់ទៅទៀតឃើញមានដាំដំណាំគប់សອບនោះសារ៉ាត់ម៉ូសារ៉ាត់ម៉ូម៉ូហើយហើយមិនមានបញ្ហាអីហើយណោហើយហើយទៅញ៉ៅណាវិញខ្លែងយល់អេមនេះយល់មកទីដែរសើហែងទៀតណោះបាទមកអូខេអេទួយអ្ហ៎ខ្វាន់ទួយទួយខ្លែពេខ្វាន់ទួយខ្លែអូខ្លែទួយឯងរនទួយថែមទៅហោះមិនបានខ្វាន់ទួយញ៉ៅអាមួយណែអាមួយណែទួយដល់សូកអាមួយដែរវាឡើងទៅរសាខ្ញុំខាងក្រុងវាហើយបោកបន្តិចណាស់ហើយគាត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 ់
ួយទៅរកក្រុមរកកន្លែងថែមណាវាប៉ុណ្ណឹងដល់ដល់រោវាទៅតែគេធ្វើស្រែច្រើនបានបានជំនួយខាងពីងផងនោះពីងផងនោះពីងផងនោះចាំពីងផ្សេងខ្ញុំពីងកាបឡើងកាបជិតហើយនៅមកគុំទៅហើយមកពីងគុំនឹងសំឈប់ណោះបានរស្័យចាស់ចាស់ច្រើនគឺកាបទៅដាក់ខាងនោះបានពីងគុំចាស់ចាស់ច្រើនមកធ្វើខាងនោះបង្ហាញបងប្អូនព្រៃមួយមើលរិស័យចំណែកគុំខាងខាងហ្នឹងគឺរិស័យមិនសូវបានចាស់ប្រមាណទេបាទនៅប៉ណ្ណឹងចិត្តហើយស្រាច់ហ្នឹងខាងហ្នឹងកាប់ទៅអស់កាប់ទៅអស់ជួជួខាងហ្នឹងកាប់មកតាញោមថោកាប់ឫស្សីដើម្បីរៀបចំថាឆ្នាំក្រោយនេះគឺធ្វើបន្ទខិនបន្ទខិនទៀនបង្ហាញពីរបបការទៅតាមខ្លួនគឺឆ្នាំនេះក៏ជាឆ្នាំហើយគាត់បាទកាប់ដើមឫស្សីរឺរឺទៅលើអាស្ដាប់បាទទៅដើម្បីមានរៀបចំកម្មវិធីបន្ទ
ើពីថ្ងៃកាត់ពីថ្ងៃអស់អូមាញ៉ាអូមិនសុខសប្បាយអូនោះវិញតិចជុងនេះគឺវិញនោះឡើងញ៉ាំមិនណាធ្វើណែអញចាចុះទៅមើលដើមរស្មីអើណោះទៅមើលតិចកាន់កាន់លោកមានលោកមានលីដើមធូរតិចកាន់លីដើមធូរបាទនឹងនៅតាខ្ញុំថខ្ញុំថ្ងៃនឹងខ្ញុំថាកំររដើមរិសេធ្វើខ្លែងលើវាហេងតែម្ដងមកជួបខ្ញុំគាត់កាប់ដើមរិសេហើយគាត់ថាត្រូវការបានដើមបានទាំងអស់គាត់រើទឹកអោយទៀតមើលសម្បកនេះរើនេះងាញ់បងប្អូនរិសេចាស់ចាស់ណាបាទនេះដើមចាស់ចាស់ណាបងប្អូននេះរិសេនឹងចាស់ណាហើយមកដើមចាស់ទេណាបាទនេះចាស់ដើមនោះក៏ចាស់ដែរណាចាស់ល្អណាបងប្អូនព្រៃមិត្តជើងចាស់ចាស់ល្អល្អច្រើនណាបាទនេះដើមខាងក្រមនេះបាទនេះនឹងឫស្សីស្រុកហ្នឹងបាទទៀតនេះចាស់ចាស់ច្រើនណាបាទស្រីសំបូរមកដល់មកដល់កន្លែងដើមឫស្សីសំបូរមកជប់ជួបបងប្អូនខ្លែងចឹងណាបងប្អូនខ្លែងខ្ញុំមកដើមនឹងចាស់ល្អដែរណាបាទនឹងយើងធ្វើស្លាបវាស្លាបនីខាងលើនឹងយើងតូការឫស្សីចាស់ចាស់ទៅជាដើមនឹងអីចឹងតូចចឹងក៏ទៅចាស់បាទនោះមកដើមនឹងចាស់ធ្វើដងអាចហើយនឹងធ្វើស្លាបខ្លែងនេះបាទចាស់ល្អយើងគាត់ថាអូនៅខាងក្រោមទៅបាក់រើទៅគាត់រើអស់ហ្នឹងទៅបាក់ទៀតហ្នឹងខ្ញុំរើយកហ៎បាទនេះខាងក្រោមនេះបាទសុទ្ធតែចាស់ចាស់ល្អល្អនេះម្ដងនេះហោមតែម្ដងទៅហោមតែម្ដងហេងវិញណោះបាទបាទនេះមើលដើមនេះវិញល្អអាចចាស់ចាស់អត់មើលចុងទៅណាចុងខ្មាញ់បាទខ្លួនមើលចុងវាវាផ្ដុំដោយម៉ែចេះផ្ដុំដោយម៉ែខ្មាញ់ហ្នឹងវាចុងចាស់ឬសេកណ្ដាលគុំអត់ខ្ញុំខំខំទៀតនេះໃນທາງກົມໂອ້ສໍາບູດໍາຮືໄຊໂອ້ສະມາຊິກຄ ્લે ງໂຕກາຮືໄຊປະມານກົມປະມານດາຈັກຫຼໍອໍມາເຕັມ
ងកំពុងតែដើររកគ្មានណាឥឡូវជួបពេលកូនថតវិញបន្តិចឲ្យមើលបន្តិចនេះអានេះចាស់កូនថតអុយជើងមិត្តភក្តិគេកំណងវីដេអូគេមើលបន្តិចខាងទៅខ្លែងគេឃើញសេហ្នឹងដើមត្រង់ហ្នឹងថាព្រោះថារកសេគ្មានមកជួបញុំកាត់ការប្រសិទ្ធទៀតដោយសារតែឆ្នាំក្រោយហ្នឹងគឺគាត់រៀបចំកម្មវិធីបន្តខណ្ឌទានដល់ហេតុធម៌សាគ្រូគ្រីក៏កែភ្នោរាំងជាងឲ្យមានការរស់រើរៀបចំឲ្យស្អាតបាតទីកន្លែងអោយវាស្រួលបួលហើយការប្រសិទ្ធតម្រូវធ្វើការងារផ្សេងផ្សេងហើយខ្ញុំបាទនឹងយកធ្វើខ្លែងធ្វើដងឯកច្រើនការផៅឲ្យស្មោះទុកដូចជាដើមនឹងឯងអញ្ចឹងមើលបាទនេះចាស់ចាស់ល្អដើមសូសេអូមកសូសេនឹងសូសេចាស់ចាស់បងប្អូនបាទភៀកបាទងាងហោះនោះឡើងគេបងអូកូនហោះនោះឲ្យជើងដែរវិញនោះសេះសេះកត់នេះវិញនោះបាទនោះបាទនេះចាស់ចាស់ល្អបង្ហាញកថាចាំមើលកថាចាំមើលក្រហោះពេកក្រចាំមើលដល់មុខក៏ដល់ឃ្លានស្ដាប់អេកដើម្បីនឹកតាគាត់ដូចជាងគាត់ប្រងមើលដល់ចាំមើលចាំដល់នោះតោះគាត់ទួយដល់មើលផែមើលអត់ជេរចៃម៉ែក្រោយមុខដូចហ្នឹងតោះទួយដល់តោះដល់ណៃនិយាយរ៉ាងណាយកសូនថាយើងក៏ស្ដាប់ហើយគាត់មិនដល់តាគាត់កាយតាគាត់មិនគាត់ប្រងចាំមើលឲ្យឡើងងើបស្ដាប់អេកងើបអានឹងថតថតតោះថតឫសីបងប្អូនគេមើលបងប្អូននេះខាងទៅខ្លីគេឫសីអារបៀបចាស់ឫសីណាណាអញ្ចឹងប្រាប់គេធ្វើខ្លែងមិនអញ្ចឹងបានបានបងបានដែរបាទ